ព្រះករុណា
្បីចំពោះព្រះអង្គមានគ្រូអាចារ្យណាប្រទៅព្រះអង្គឡើយចង់ខ្ញុំកណាប្រកលឲ្យទូសាគាត់ស្មូតរតនីលោកម្ចាស់ចាំដល់ប្រសាទចាំនាងខ្ញុំណាគេតាណាទីអនុមោទនីសូមសាគុណលើគុណមកម៉ៃម៉ែអនុមោទនីបងចាសាទុប្រថាប្របីណាតាចាំអូកាសាគុណមកញ៉ាំយេThe hell I'm gonna do
រំលែកតាមនៅបញ្ញាអនុមោទនា